ok video nàyយើងសិក្សាពី tool មួយទៀតគឺ offset tool មួយនេះណា offset tool ហើយ offset tool នេះshortcut របស់វាគឺអក្សរ F មិនមែនអក្សរ O ទេអូខេអក្សរ F ចុច F មក F for fat អូខេអក្សរ F ចឹង F អាចជា offset ចឹង offset tool យើងប្រើសម្រាប់ copy ក៏បានណា copy បែបនេះណាយើង copy model របស់វាឲ្យចូលក្នុងឬចេញក្រៅទៅតាមកម្រិតដែលយើងចង់បាននេះយើងហៅថា offset អូខេយើងឧទាហរណ៍យើង offset ចូលប្រហែល40ចឹងយើងបាយ40ហើយយើង enter មកយើងឃើញយើងចូល40បែបនេះអូខេយើងអាចទាញវាចូលទៅបន្តិចបានបែបនេះយើងធ្វើ start អូខេខាងនេះដូចគ្នាដែរយើងចង់ offset យើងអាច click offset បែបហ្នឹងយក80ក៏បានដែរយើងអាចយក80ហើយទាញចេញក្រៅបន្តិចក៏បានបែបនេះណាយើង offset យើងអាចធ្វើអ្វីក៏បានណាយើង offset ថែមមួយទៀត click មកយើង offset ចូលបែបនេះទំហំប៉ុណ្ណាអាស្រ័យលើយើងអ្នកកំណត់វាអូខេយើងអាចធ្វើបែបនេះណាអញ្ចឹងយើងទៅមើល offset បន្តទៀត line ឧទាហរណ៍យើងយក x មកប្រើ x click មកលើវាហើយទាញ x បែបនេះអញ្ចឹងពេលយើងចង់ offset យើងយកចុចអក្សរ F ហើយ click មកលើវាទាញមកបែបហ្នឹងហើយឲ្យតម្លៃឧទាហរណ៍120 សេហើយ enter អញ្ចឹងយើងបានខ្សែ x មួយទៀតដែលរាងដូចគ្នាជាមួយនឹង x របស់យើងនេះអូខេយើងក៏អាចទាញវាទៅលើវិញបែបនេះបានដូចគ្នាណារាងដូចគ្នាគាត់វាជាជំហានរបស់យើងទៅខាងណាតែប៉ុណ្្នឹងទេអញ្ចឹងនេះជា offset ប៉ុន្តែយើងមាន line មួយឧទាហរណ៍យើងមាន line ត្រង់មួយបែបនេះអូខេ line ត្រង់អញ្ចឹងនៅក្នុង sketchup line ត្រង់របស់យើងមិនអាច offset បានទេយើងយក offset គឺអត់ទេសញ្ញាខ្វែងអត់ឲ្យយើង offset ទេណាអញ្ចឹង line នេះទោះបីយើងមានប្រមាណកណាត់ក៏ដោយឧទាហរណ៍វាកាត់ត្រឹមហ្នឹងអញ្ចឹងយើងមាន2កណាត់អានេះមួយនេះមួយដោយសារវាត្រង់អញ្ចឹងយើងមិនអាច offset បានទេឃើញណា offset អត់បានប៉ុន្តែប្រសិនបើ line នេះវាឆ្លៀតងាកមកខាងនេះបន្តិចបានន័យថាវាអត់ត្រង់ទេគឺយើងអត់ត្រង់នេះត្រង់មកនេះមួយទៀតអញ្ចឹង line ទាំងពីរហ្នឹងពេលដែលយើង select វាយើងអាច offset បាន click មកទាញមក offset បានអញ្ចឹងសម្រាប់ tool offset មួយនៅលើ sketchup គឺមិនអាច offset លើបន្តត្រង់ទេតែអ្វីយើងអាច offset បានគ្រប់ទាំងអស់ rectangle អូខេយើង offset យើងអាច offset បាន click មកលើវាទាញមកយើង offset អូខេហើយនៅក្នុងហ្នឹងមាន circle click circle ទាញចេញមកយើងអាច offset បានដូចគ្នាដូចឬក៏ធំអាស្រ័យលើយើងទាញអូខេចេញក្រៅឬចូលក្នុងយើងថា polygon click លើ polygon មកហើយយើងអាច offset click មកទាញបែបនេះឬ click ទាញបែបនេះអូខេ click មកម្ដងទៀតឲ្យទាញចេញក្រៅបែបនេះក៏បានអញ្ចឹងយើង offset បានគ្រប់រូបភាពដែលយើងត្រូវការអូខេយើងគូ rectangle ម្ដងទៀតគូ rectangle បែបនេះអូខេហើយយើងយក fillet នេះមកប្រើអូខេអាច500បែបនេះកោងអូខេហើយយើងក៏អាច offset វាយើង offset វាបានដូចគ្នាឬទាញចេញក្រៅចេះក៏បានដូចគ្នាអញ្ចឹងសម្រាប់ offset មួយគឺយើងប្រើសម្រាប់តែ offset នៅលើខ្សែបន្ទាត់ដែលមិនត្រង់អូខេដូចបន្ទាត់នេះត្រង់អត់ offset បានអូខេយើងខ្លាចខ្សែ offset អត់បានទេប៉ុន្តែនៅពេលដែលយើង click វាមួយហើយភ្ជាប់ជាមួយនឹងបន្ទាត់មួយទៀតដែលប៉ះគ្នាអញ្ចឹងយើងអាច offset វាបានឃើញទេអូខេអាច offset អាចធ្វើបានម្យ៉ាងទៀតយើងអាច click ពី3បន្ទាត់ក៏បានដែរ1 2 3
អូខេមួយនេះទៀត4បែបហ្នឹងនៅឆ្លាស់នេះក៏យើងនៅតែ offset វាបានដូចគ្នាលេខម៉ៅទាញ offset វាអូខេនៅតែបានណាអញ្ចឹងយើងអាច offset បានដូចគ្នាคลิกម៉ៅទាញមកយើង offset នេះអ្វីដែលយើងចង់ offset វាយើងអាច offset បានអូខេអញ្ចឹងនៅក្នុង tool offset នេះshortcut របស់វាគឺអក្សរ Q អក្សរ Q មិនមែនអក្សរ O ទេណា shortcut offset គឺអក្សរ F មិនមែនអក្សរ O ទេអក្សរ F អូខេអាចសរសេរអូខេលោកគ្រូសរសេរអក្សរ F បែបនេះណាគឺ F មិនមែន O ទេគឺ F មួយនេះអូខេចឹង S មួយនឹងជាshortcut មិនមែនអក្សរ O ទេណាចឹង S អូខេឬគ្រូ click ម្ដងទៀតដើម្បីបង្ហាញយើងអក្សរ F ហើយ click place មកអាច place នៅលើនេះក៏បានដែរនេះអក្សរ F នេះណាគឺ offset shortcut របស់វាគឺអក្សរ F អូខេអញ្ចឹងអក្សរ F នៅ shortcut របស់យើងហើយoffset របស់យើងគឺយើងប្រើសម្រាប់ offset បែបហ្នឹងហើយម្យ៉ាងទៀតយើងឧទាហរណ៍គ្រូគូស rectangle មួយដែលមានទំហំ5ម៉ែត្រក្បៀសទៅហើយ10ម៉ែត្រហើយ enter អូខេគ្រូលើកវាបន្តិច push pull យើងរៀនហើយរួចអាច150អញ្ចឹងទៅហើយយើង offset ធ្វើជាជញ្ជាំងអញ្ចឹងយើង offset 200ឧទាហរណ៍200អូខេនេះយើងបានជាជញ្ជាំងហើយយើង push pull ឡើងចុច control លើកវាឡើងអូខេ4ម៉ែត្រ1 2 3 4ម៉ែត្រយើងអាចធ្វើចឹងបានហើយយើងវាស់វាឧទាហរណ៍2100 2ម៉ែត្រ2ម៉ែត្រទៅយើងអាចគូរ rectangle មួយដែលប៉ុណ្ណឹងអូខេហើយនេះ click ហើយយើង offset push pull ចូលសិនអូខេនេះគឺ200ណាយើង push pull បែបនេះហើយយើងថាយើងត្រូវការធ្វើចំហៀងហ្នឹងអូខេយើង offset select មុននឹង offset select សិនអូខេ select រួចហើយ offset យើង offset 3ជ្រុងហ្នឹងអញ្ចឹងយើង offset ទាញមកអាច150អូខេហើយ push pull វាចេញមកអូខេ push pull បែបនេះអាច50អូខេយើង push pull ចេញបានដូចគ្នាឃើញទេអូខេឧទាហរណ៍ទៀតយើង click មកគូសនៅត្រង់នេះហើយយើងកាត់វាចូល200អូខេហើយយើងថាយើងត្រូវការ offset វា offset ជ្រុង3ជ្រុងនេះអញ្ចឹងយើងទាញមកបែបនេះអត់កើតទេអូខេអញ្ចឹងធ្វើម៉េចលុះត្រាតែយើង select វាចុច C select 1 2ហើយទាំង4ជ្រុងនឹងមកយើង offset ចេញអូខេ100ហើយយើង push pull ចេញមកអូខេចុច control ហើយ50អូខេអញ្ចឹងយើងអាចធ្វើបែបនេះបាននេះជារបៀបដែលយើងប្រើ offset របស់យើងដែលយើងអាចធ្វើបែបហ្នឹងទៀតអូខេដូចពាក្យនេះយើងអាច offset បានទេមែនទេយើងកាត់វាចូលទៅ200តែយើងត្រូវការ offset គឺយើងត្រូវតែ select ទាំង4ជ្រុងណាចុច C select ទាំង4ជ្រុងហ្នឹងអូខេរួចហើយ offset ឧទាហរណ៍150ក៏បានដែរហើយយើង push pull ចេញមកណាចុច control push pull ចេញមក50ចឹងណាយើងអាច offset វាបែបហ្នឹងអញ្ចឹងសម្រាប់tool offset យើងគ្រូបង្ហាញតែប៉ុណ្្នឹងឯងយើង offset យើងអត់មានធ្វើអីទៀតទេយើងប្រើសម្រាប់តែ offset បែបហ្នឹងអូខេអរគុណ